ចាឥឡូវយើងបន្តការងារយើងតទៅទៀតចាអញ្ចឹងសារៈប្រយោជន៍នៃភ្នែកគឺវានិច្ឆ័យចម្ងាយនៃរូបភាពបាទតើលោកគ្រូដឹងថាភ្នែកវានិច្ឆ័យដោយរបៀបណាដែរបើតាមខ្ញុំគិតតកតងទៅនឹងការវិនិច្ឆ័យរបស់ភ្នែកខ្ញុំគិតថាភ្នែកទាំងពីរហ្នឹងគឺវាស្ថិតនៅចិត្តគ្នាបាទនៅលើមុខយើងហ្នឹងអញ្ចឹងការដែលយើងមើលឃើញទៅគឺវាដូចគ្នាត្រួតស៊ីគ្នាអញ្ចឹងវាធ្វើការដូចគ្នាអញ្ចឹងលោកគ្រូគិតថាភ្នែកហ្នឹងវាធ្វើការដូចគ្នាបាទហើយឃើញហ្នឹងគឺវាត្រួតស៊ីគ្នាឃើញត្រួតស៊ីគ្នាឃើញរូបភាពបាទឃើញរូបភាពហ្នឹងដូចគ្នាត្រួតស៊ីគ្នារូបភាពត្រួតស៊ីគ្នាបាទអញ្ចឹងដើម្បីកាន់តែច្បាស់យើងមានតែធ្វើពិសោធន៍មួយបាទបាទចាអញ្ចឹងដំណើរការពិសោធន៍នេះគឺខ្ញុំមានយកក្រដាស់ហើយនៅលើក្រដាស់ហ្នឹងគឺមានរូបភាពផ្កាយបាទចារូបភាពផ្កាយហ្នឹងយើងដាក់នៅចម្ងាយនៅចំពីមុខលោកគ្រូចម្ងាយ40សង់ទីម៉ែត្របាទហើយលោកគ្រូធ្វើការបတ်ភ្នែកខាងឆ្វេងឆ្វេងហើយលើកម្រាមមេដៃចាដាក់ចម្ងាយ10សង់ទីម៉ែត្រលើកដៃ10សង់ទីម៉ែត្រដាក់ឲ្យចំទេស្ដាំឲ្យបាំងរូបផ្កាយចាណាលោកគ្រូបន្តមកលោកគ្រូបើកបတ်ភ្នែកស្ដាំម្ដងបើកភ្នែកខាងឆ្វេងអញ្ចឹងលោកគ្រូសង្កេតឃើញថាតើវាមានភាពខុសគ្នាខុសគ្នាយ៉ាងដូចម្ដេចនៅលើក្រដាស់បាទណាលោកគ្រូយល់បានណាប៉ុណ្្នឹងឯងគ្រូចាតែប៉ុណ្្នឹងបាទបាទយល់យល់ចាអញ្ចឹងយើងចាប់ដើមធ្វើការអនុវត្តអញ្ចឹងខ្ញុំដាក់ចម្ងាយ40សង់ទីម៉ែត្រចាដបងខ្ញុំបတ်ភ្នែកខាងឆ្វេងបាទចាគ្រូបတ်ភ្នែកឆ្វេងហើយលើកដៃដាក់ចម្ងាយ10សង់ទីម៉ែត្របាំងរូបកាយបាំងហើយគ្រូបាទបាទចាបន្តមកលោកគ្រូបတ်ភ្នែកខាងស្ដាំម្ដងចាបើកភ្នែកខាងឆ្វេងដែលលោកគ្រូឃើញសង្កេតឃើញយ៉ាងម៉េចដែរបាទខ្ញុំឃើញផ្កាយហ្នឹងរត់មកខាងនេះខុសពីការពីដបងរត់បាទការពីដបងខ្ញុំដាក់ទៅគឺដៃមេដៃរបស់ខ្ញុំនឹងផ្កាយហ្នឹងគឺវាត្រួតស៊ីគ្នាចាតែដល់ពេលខ្ញុំដោភ្នែកទៅគឺផ្កាយឃើញមកខាងនេះដៃមកខាងនេះវិញហើយចាំគ្រូបတ်ភ្នែកឆ្វេងម្ដងទៀតបတ်ចុះបတ်ឡើងតែសកម្មភាពយ៉ាងម៉េចដែរធ្វើឲ្យញាប់តិចទៅបាទដែរគឺវារត់ទៅរត់មកពេលយើងដោភ្នែកវារត់ទៅរត់មកចាយើងរត់ទៅរត់មកអញ្ចឹងការភាពដែលយើងមើលឃើញផ្កាយរត់ទៅរត់មកដែលយើងបတ်ភ្នែកខាងស្ដាំហ្នឹងគឺបានថារូបភាពដែលវាបានបង្កើតដោយភ្នែកទាំងពីរហ្នឹងគឺវាខុសគ្នាបាទប៉ុន្តែនៅពេលដែលរូបភាពទាំងពីរហ្នឹងវាផ្គុំបញ្ចូលគ្នាចាវាត្រូវបានសម្របតម្រូវដោយខួរក្បាលដូច្នេះយើងបានទទួលរូបភាពចាពីរយ៉ាងសក្ដិចារូបភាពហ្នឹងយ៉ាងសក្ដិបាទអញ្ចឹងមានន័យថាការគិតរបស់ខ្ញុំតកតងផ្នែកទាំងពីរហ្នឹងមិញគឺភ័ន្តច្រឡំហីអញ្ចឹងមានន័យថាដើម្បីបានរូបភាពមួយច្បាស់តើតើយើងប្រើផ្នែកទាំងពីរហ្នឹងមានន័យថារូបភាពដែលបានមកពីផ្នែកម្ខាងម្ខាងហ្នឹងគឺវាខុសគ្នាចា៎អញ្ចឹងតើតើផ្នែកទាំងពីរហ្នឹងវាផ្គុំបញ្ចូលគ្នាបានយើងបានរូបភាពមួយដែលច្បាស់ចា៎ព្រោះយើងឃើញថាយើងមើលឃើញរូបភាពបានដោយសារផ្នែករបស់យើងហ្នឹងស្រូបយកទៅនៅលើសតមរេទីនហើយបានបញ្ជូនទៅដល់គូក្បាលអញ្ចឹងដោយសារយើងបတ်ភ្នែកចុះឡើងទៅអញ្ចឹងរូបភាពហ្នឹងគឺវាបានផ
្គុំបញ្ចូលគ្នាចាអញ្ចឹងវាធ្វើឲ្យគូក្បាលរបស់យើងហ្នឹងទទួលយករូបភាពមួយយ៉ាងយ៉ាងសក្កិតដែលយើងបានឃើញបាទដូច្នេះសូមព្យាយាមសាកល្បងទាំងអស់គ្នាចាអញ្ចឹង